ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាប្តីល្អអ្នកនាងលោកប្រិយាត្អូនរឿងភ្នែកកំពុងតែមានបញ្ហាស្រាប់តែស្វាមីឆ្លើយតបទៅវិញយ៉ាងមានន័យបែបនេះ ជាអ្នកនាងលោកប្រិយាដែលជាអ្នកលក់ផលិតផលអនឡាញល្បីឈ្មោះជោគជ័យខ្លាំងក្នុងបណ្ដាញសង្គមទទួលបានការស្រឡាញ់និងគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើនយ៉ាងណែមិញក្រោយរៀបការជាមួយនឹងស្វាមីអ្នកនាងនិងក្រុមគ្រួសារកាន់តែមានសេចក្តីសុខនិងសុភមង្គលខ្លាំង ជាពិសេសការពីពេលថ្មីថ្មីនេះអ្នកនាងលើប្រិយានិងស្វាមីបានទៅដល់ប្រទេសថៃហើយដើម្បីទៅលំហែកាយនិងទៅធ្វើការកែសម្ផស្សឲ្យកាន់តែស្អាតជាងមុននិងក្មេងជាងវ័យដោយទៅលើកនេះអ្នកនាងទៅកែកុនត្រង់ចំណុចដើមទ្រូងនិងត្របកភ្នែកដោយឡែកទៀតសោត ក្រោយទៅបានប្រមាណថ្ងៃស្រាប់តែអ្នកនាងលើប្រិយាបានទំលីរូបភាពប្រមាណសន្លឹកតាមបណ្ដាញសង្គមក្រោយវាកាត់ហើយភ្ជាប់ខ្សែមួយឃ្លាថាពិបាកចិត្តភ្នែកនេះកើតមកមិនស្អាតដូចគេក្នុងនោះអ្វីដែលកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍កាន់តែខ្លាំងទៀតនោះគឺក្រោយអ្នកនាងលើប្រិយា ធ្វើការវះកាត់កែសម្ផស្សរួចលោកហេងគឹមហៀងដែលជាស្វាមីបាននៅក្បែរមើលថែភរិយារបស់លោកបានយ៉ាងល្អហើយឆ្លៀតភ្ជាប់សារមួយឃ្លាថាកុំថាឡើយភ្នែកអូនល្អៀងប៉ុណ្ណឹងនោះអូនមើលមិនឃើញឬពីគេក៏ប្តីម្នាក់នេះមិនបោះបង់ ឬទុកអូនចោលឡើយបងស្រឡាញ់ប្រពន្ធជាងគេលើលោកលើប្រិយាចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា